អរុណសួស្តីលោកស្រីនាងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុយោនីព្រឹកថ្ងៃទី6ខែមេសាដែលរៀបចំជូនដោយនាងខ្ញុំអ៊ុនសុកឡាលោកអ្នកនាងស្ដាប់មុននឹងជម្រាបជូនព័ត៌មានពុស្ដានិងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតនៅព្រឹកនេះនាងខ្ញុំសូមជូននូវចំណងជើងព័ត៌មានសំខាន់ៗ ចំណងជើងព័ត៌មានជាតិបញ្ជីឈ្មោះបោះឆ្នោតថ្មីត្រូវអង្គការខំហ្វ្រែលអះអាងថាមានភាពត្រឹមត្រូវ98%លោកកឹមសុខាចេញទៅក្រៅប្រទេសតែគ្មានគម្រោងជួបលោកសំរងស៊ីនាយករដ្ឋមន្ត្រីស្នើធ្វើយ៉ាងណាឲ្យធានាការផ្គត់ផ្គង់ទឹកក្នុងតម្លៃសមរម្យជំងឺធ្លាក់ទឹកចិត្តជាដើមហេតុមួយបង្កឲ្យកើតមានករណីមនុស្សឃាតឬក៏អត្តឃាតជប៉ុនប្រតិកម្មទៅនឹងក្រុមហ៊ុនជើងដែលបាញ់មីស៊ីលចូលក្នុងសមុទ្រជប៉ុន មនុស្សស្លាប់នឹងរបួសជាង60នាក់ដោយសារគ្រោះរថយន្តឥស្លាមវាប្រហារនៅអ៊ីរ៉ាក់ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ខំហ្វ្រែលបានរកឃើញអ្នកមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ 2016 មានភាពត្រឹមត្រូវចិត្ត 100% បន្ទាប់ពីបានស្រាវជ្រាវចាប់តាំងពីថ្ងៃទី 13 ខែធ្នូឆ្នាំ 2016 រហូតដល់ថ្ងៃទី 14 ខែកុម្ភៈឆ្នាំ 2017 ព័ត៌មាននេះរាយការណ៍ជូនពុស្ដាដោយសេងបារាំង អង្គការខំហ្វ្រែលបានបង្ហាញរបាយការណ៍ស្ដីពីសាវនកម្មបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ 2016 ដែលខ្លួនបានស្រាវជ្រាវនាពេលកន្លងមកថាមានលក្ខណៈល្អប្រសើរជាងមុនបើប្រៀបធៀបទៅនឹងសាវនកម្មកាលពីឆ្នាំ 2013 ដែលក្នុងនោះប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតដែលរស់នៅក្នុងប្រទេសចំនួន 89.3% មានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតថ្មីរបស់គរចបឆ្នាំ 2016 ក្នុងនោះខំហ្វ្រែលក៏បានបង្ហាញផងដែរថាក្នុងចំណោមប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោត 89.3% មានឈ្មោះក្នុងបញ្ជីបោះឆ្នោតនោះខ្លួនបានរកឃើញថាមាន 89% មានភាពត្រឹមត្រូវក្នុងបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ 2016 ចំណែកពី2%ទៀតខំហ្វ្រែលមិនអាចកំណត់បានឡើយដោយសារតែមិនដឹងច្បាស់ពីទីលំនៅពិតប្រាកដរបស់អ្នកចុះឈ្មោះបោះឆ្នោត ប៉ុន្តែតួលេខដែលរកឃើញប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតដែលរស់នៅក្នុងប្រទេសចំនួន 89.3% មានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតដោយខំហ្វ្រែលខុសគ្នាទៅនឹងការរកឃើញរបស់គរចបមានតែជាង 81% តែប៉ុណ្ណោះការរកឃើញខុសគ្នានេះត្រូវបានលោកកងសាវាំងមន្ត្រីអង្កេតអង្គការខំហ្វ្រែលបញ្ជាក់ថាដោយសារតែគរចប ប៉ាន់ប្រមាណចំនួនទួលេខទូទាំងប្រទេសរាប់បញ្ចូលទាំងប្រជាពលរដ្ឋចំណាក់ស្រុកចំណែកខំហ្វ្រែមមានលទ្ធភាពស្រាវជ្រាវតែប្រជាពលរដ្ឋដែលនៅក្នុងស្រុកតែប៉ុណ្ណោះដូច្នេះហើយទើបការរកឃើញមានរបាយការណ៍ខុសគ្នាម្យ៉ាងមានទៀតលោកកងសាវាំងបានអះអាងថារបាយការណ៍នេះមិនខុសគ្នាប៉ុន្មាននោះទេបើគិតឲ្យបានត្រឹមត្រូវនោះតែសារតែចូលជំនួសគឺធ្វើតាមប៉ាន់ប្រមាណ ចំនួនទូលេខទូទាំងប្រទេសរួមបញ្ចូលទាំងពជាបរតដែលលោកបានសម្ដេចត្រង់អញ្ចឹងបានទូលេខថាគាត់មានតែ 80% ទេសម្រាប់ខំប្រែលលក្ខធៀបក្នុងការសិក្សាគឺសិក្សាបានតែពជាបរតនៅក្នុងស្រុកទេអត់ទឹកអំពីពជាបរតដែលលោកនោះនៅទូទាំងប្រទេសទេអញ្ចឹងបើយើងដកអំពីពជាបរត គូជំរាបថាសាវនកម្មបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ 2016 ដោយខំហ្វ្រែលនេះធ្វើឡើងតាមរយៈប្រើប្រាស់មធ្យោបាយ 2 សម្រាប់ប្រមូលព័ត៌មានទី 1 ប្រើប្រាស់ទម្រង់កត់ត្រានិងសាកសួរប្រជាពលរដ្ឋនិងទី 2 ប្រើប្រាស់កម្មវិធីលើទូរស័ព្ទដោយថតរូបឯកសារពេលចុះឈ្មោះនិងរូបអ្នកបោះឆ្នោតតលដោយប្រើប្រាស់អ្នកអង្កេតការសម្ភាសន៍ជាមួយប្រជាពលរដ្ឋ ដោយដំណើរការចាប់ពីថ្ងៃទី13ខែធ្នូឆ្នាំ2016រហូតដល់ថ្ងៃទី14ខែកុម្ភៈឆ្នាំ2016ពាក់ព័ន្ធទៅនឹងកោជបសំតោសពាក់ព័ន្ធទៅនឹងកោជបដែររហូតមកដល់ពេលនេះអ្នកអង្កេតការប្រមាណជាង2000នាក់ត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចេញបានសម្គាល់អង្កេតការខណៈដែលអ្នកអង្កេតការអន្តរជាតិនៅមិនទាន់មានទួលេខច្បាស់លាស់នៅឡើយជាងណាកោជបក៏បានស្នើក្រសួងការបរទេសអញ្ជើញអ្នកអង្កេតការអន្តរជាតិឲ្យមកចូលរួមពិនិត្យមើ
ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអញ្ជើញតំណាងអង្គការមិនមែនរដ្ឋាភិបាល
ដំណាងប្រទេសនានានិងតំណាងអង្គការសហប្រជាជាតិដើម្បីចូលរួមអង្គការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាបានប្រាប់បណ្ដឹងថាខាងសហគមន៍អឺរ៉ុបនិងស្ថានទូតអាមេរិកបានបញ្ជាក់ថា ខ្លួននឹងបញ្ជូនអ្នកអង្កេតការមកពិនិត្យមើលដំណើរការនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះក៏ប៉ុន្តែចំនួនពិតប្រាកដនៅមិនទាន់បានដឹងនៅឡើយលោកថាសហគមន៍អឺរ៉ុបបញ្ជាក់ថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2018ទើបបញ្ជូនអ្នកអង្កេតការច្រើន ការបោះឆ្នោតទីក្រុងមកបង្ហាញបានមានក្រុមគ្រីនៃការដាក់ពលិញ្ញាកិច្ចការធំជាងនេះដោយឡែកតែគឺខាងស្ថានទូតអាមេរិកលោកក៏បានប្រាប់ឲ្យតែលោកនឹងដាក់អ្នកសង្កេតការណ៍ដែរណាបាទប៉ុន្តែចំនួនប្រមាណយើងមិនទាន់ឃើញជាក់ស្ដែងទេបាទតាមអ្នកនាំពាក្យរូបនេះការអង្កេតការណ៍នៅអាណត្តិនេះអាចមានអ្នកចូលរួមច្រើនបើធៀបទៅនឹងអាណត្តិមុន លោកបន្ថែមថារហូតមកដល់ពេលនេះក៏ជបោបានផ្ដល់បានសម្គាល់អង្គការដល់អ្នកអង្គការជិត2000នាក់សម្រាប់លោកយល់ថាអ្នកអង្គការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ជាជនបរទេសអាចនឹងមានចំនួនតិចជាងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំ2018ខាងមុខ ខ្ញុំសូមជម្រាបថាបច្ចុប្បន្នអ្នកធ្វើការចំនួនជិត2000នាក់ត្រូវបានអនុញ្ញាតផ្ដល់បានសម្រាប់សង្កេតការណ៍ណាដោយឡែកតួលេខចំនួនទៀតវាកំពុងតែធ្វើការពិនិត្យអញ្ចឹងតួលេខទឹកប្រកបតែម្ដងមិនទាន់ចប់ទេដោយសារថ្នាក់ក្នុងស្ថានភាពពិនិត្យណាបាទខ្ញុំគិតថាការសង្កេតការណ៍ពីសំណាក់អ្នកមកពីក្រៅប្រទេសប្រហែលជាតិចទេនៅក្នុងឱកាសបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ ដោយវិញអាចនឹងមានចំនួនកើនឡើងនៅការបោះឆ្នោតជាតិឆ្នាំ2018គួរបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4និងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ដែលក្នុងនោះមានគណៈបកនយោបាយចំនួន12ចូលរួមប្រកួតប្រជែងផងដែរ យើងខ្ញុំសូមងាកមកជម្រាបជូនអំពីព័ត៌មានដាច់ដោយឡែកមួយទៀតគឺនៅព្រឹកថ្ងៃទី5ខែមេសាលោកកឹមសុខាបានចេញដំណើរទៅបំពេញបេសកកម្មនៅក្រៅប្រទេសក៏ប៉ុន្តែលោកមិនបានបង្ហាញពីគម្រោងជួបជាមួយលោកសំរៀងស៊ីនោះទេប្រធានគណៈបកសង្គ្រោះជាតិរូបនេះគ្រាន់តែបញ្ជាក់ថាលោកនឹងជួបជាមួយសមាជិកសភានិងពលរដ្ឋខ្មែរនៅទីនោះប៉ុណ្ណោះព័ត៌មាននេះរាយការណ៍ជូនបន្ថែមដោយអឿនភិរា លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃទី5ខែសីហាបានចេញពីប្រទេសកម្ពុជាដើម្បីទៅបំពេញទស្សនកិច្ចរយៈពេលខ្លីនៅប្រទេសញូហ្សេឡង់និងប្រទេសអូស្ត្រាលីក្នុងដំណើរបេសកកម្មនេះលោកកឹមសុខាបានដាក់នៅលើទំព័រ Facebook ថាលោកនឹងមានជំនួបជាមួយក្រុមសមាជិកសភានិងមន្ត្រីរដ្ឋាភិបាលនៃប្រទេសទាំងពីរនឹងជួបជាមួយបងប្អូនខ្មែរនៅទីនោះផងដែរវិទ្យុនៅថ្ងៃនេះមិនអាចសូមការបញ្ជាក់បន្ថែមពីលោកជឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានទេដោយសារតែទូរស័ព្ទរបស់លោកខលចូលប៉ុន្តែបានចុចបិទទៅវិញ ប៉ុន្តែបតាមលោកមុតចន្ទថានាយកខតកាល័យលោកកឹមសុខាប្រាប់អង្គភាពព័ត៌មានហ្វ្រេញយូដឹងថាលោកទៅបំពេញបេសកកម្មនៅឯបរទេសរយៈពេល2សប្តាហ៍ហើយនឹងត្រឡប់មកវិញនៅថ្ងៃទី15ឬ19ខែមេសា មន្ត្រីគណៈបកសង្គ្រោះជាតិបានដែលថាក្រៅតែពីជំនួបជាមួយសហគមន៍ខ្មែរមន្ត្រីរដ្ឋាភិបាលនិងសមាជិកសហភាពនៅទីនោះលោកកឹមសុខាមិនមានគម្រោងជួបជាមួយលោកសំរាំងស៊ីនោះទេ គូជំរាបថាការចាក់ចេញទៅក្រៅប្រទេសរបស់លោកកឹមសុខាលើកនេះបន្ទាប់ពីគណៈបកប្រឆាំងបានរៀបចំក្បាលម៉ាស៊ីនដឹកនាំថ្មីដែលមានលោកជាប្រធាននិងអនុប្រធានបីរូបទៀតគឺលោកប៉លហំលោកអេងឆៃអៀងនិងលោកស្រីមូសុខួរហើយចំពោះការដែលលោកកឹមសុខាមិនមានគម្រោងជួបជាមួយអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលកំពុងនៅក្រៅប្រទេសស្រាប់ផងនោះត្រូវបានគេមើលឃើញថាទំនាក់ទំនងរវាងអ្នកទាំងពីរហាក់មានគម្លាតកាន់តែឆ្ងាយទៅឆ
ដែលមានការលើកឡើងពីរឿងនេះដែរដោយគេចង់សម្ដៅដល់ការលើកឡើងកន្លងមកថាលោកសំរាំងស៊ីនិងលោកកឹមសុខាជាមនុស្សតែមួយនិងមិនបាច់បាក់គ្នាជាដាច់ខាតនោះ
ដែលលោកសេនីងកញ្ញាលោកសេនីងកញ្ញាបានជ្រាបព័ត៌មានលំអិតនៅក្នុងនីតិហេតុការណ៍សំខាន់រៀបចំជូនដោយសាវិសាលនាពេលបន្តិចទៀតចង់ដឹងពីព្រឹត្តិការណ្ឌពិតនិងលំអិតគ្រប់រឿងរ៉ាវតាមវិទ្យុ បន្តមកជម្រាបជូនព័ត៌មានសង្គមមួយទៀតដោយសារតែមើលឃើញពីការធ្វើប្រហែមួយចំនួនរបស់ម្ចាស់សហគ្រាសក្នុងការប្រើប្រាស់ឡចំហាយនោះនាពេលនេះក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានដាក់ចេញនូវគោលការណ៍មួយចំនួនដើម្បីជួយកាត់បន្ថយនៅហានិភ័យក៏ដូចជាជួយក្រានរំលឹកនិងពង្រឹងស្មារតីបន្ថែមដល់ម្ចាស់សហគ្រាសនិងគ្រឹះស្ថានឲ្យចូលរួមទាំងអស់គ្នាដើម្បីធានាសុវត្ថិភាពដល់បុគ្គលិករបស់ខ្លួនថាចន្ទីលំអិ
ការប្រព័ន្ធឡជំហាយមានសមត្ថភាពនិងបង្ការហានិភ័យនៃការផ្ទុះជាយថាហេតុនៅតាមសហគ្រាសគ្រឹះស្ថានកាត់ដេរសម្លៀកបំពាក់និងផ្លាស់បៃជើងនេះបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងកាងារនិងមណ្ឌលបណ្ដាវិជ្ជាជីវៈគោលការណ៍ទាំង 9 ចំណុចនោះបានណែនាំឲ្យប្រើប្រាស់ឡជំហាយដែលមានប្រព័ន្ធធានាសមត្ថភាពហើយការរៀបចំដំណាងប្រព័ន្ធឡត្រូវចាក់ភ្ជាប់ជើងទម្រឡជំហាយជាមួយបេតុង ក៏ដូចជាត្រូវមានបបញ្ជាការងារអំពីសុខភាពនៃការប្រើប្រាស់ដែលងាយយល់និងងាយមើលឃើញមិនតែប៉ុណ្ណោះដើម្បីធានាសុខភាពថែមទៀតនោះអ្នកបញ្ជាឡជំហាយត្រូវមានបទមានជាប្រចាំដើម្បីតាមដានសម្ពាធកម្រិតទឹកនិងកម្ដៅជំហាយដែលត្រូវត្រួតពិនិត្យនិងថែទាំជាប្រចាំផងដែរលើពីនេះទៅទៀតត្រូវរៀបចំមានការវិដំណាហានិភ័យនៃការប្រើប្រាស់ប្រព័ន្ធឡជំហាយដោយអ្នកជំនាញចំណែកអ្នកបញ្ជាឡជំហាយត្រូវមានការអប់រំបណ្ដុះបណ្ដាលចំមុខជំ
លោកហេងរតនាបានឲ្យដឹងនៅលើទំព័រ Facebook របស់លោកថាកម្លាំងស៊ីម៉ាត់ត្រៀមចេញបេសកកម្មទៅប្រទេសអ៊ីស្រាអែលដែលក្នុងនោះគឺមន្ត្រីជំនាញដោះមានចំនួន សម្រាប់អនុវត្តស្តង់ដារប្រតិបត្តិការក្នុងលក្ខណ្ឌពិសេសដោយឡែកថ្លែងនៅក្នុងពិធីសម្ពោធដែលឲ្យប្រើប្រាស់ជាផ្លូវការនៅរោងចក្រប្រតិកម្មទឹកស្អាតនៅរាជធានីភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើដល់ក្រសួងស្ថាប័នពាក់ព័ន្ធត្រូវធានាធ្វើយ៉ាងណាឲ្យមានការផ្គត់ផ្គង់ទឹកស្អាតសម្រាប់ប្រជាពលរដ្ឋប្រើប្រាស់ក្នុងតម្លៃមួយសមរម្យទន្ទឹមនឹងនេះលោកនាយករដ្ឋមន្ត្រីក៏បានផ្តល
ដែលមានប្រាក់ចំណូលជាង 60 លានដុល្លារនៅភូមិបឹងឈូកសង្កាត់នីរ៉ូតខណ្ឌច្បារអំពៅរាជធានីភ្នំពេញត្រូវបានសម្ពោធដោយប្រើប្រាស់ជាផ្លូវការហើយនៅថ្ងៃទី 5 ខែមេសានេះ នេះជាទីពីរហើយសម្រាប់វត្តមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់ពីរងចក្រប្រតិកម្មទឹកស្អាតនីរោចជំហានទី1បានដាក់សម្ពោធកាលពីឆ្នាំ2013នៅក្នុងពិធីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ដល់អនុសាសន៍3ចំណុចសំខាន់ដើម្បីសម្រួលដល់ការប្រើប្រាស់ទឹកស្អាតជូនដល់ប្រជាពលរដ្ឋរស់នៅក្នុងទីក្រុងភ្នំពេញ ទី1កន្លងមកឃុំមួយចំនួនដែលស្ថិតនៅក្នុងខេត្តកណ្ដាលមិនទាន់កាត់ចូលក្នុងរាជធានីភ្នំពេញនិងការប្រើប្រាស់តម្លៃទឹកក៏មានការខកគ្នាពីរាជធានីភ្នំពេញដែរប៉ុន្តែឃុំទាំងអស់នោះត្រូវបានកាត់ចូលក្នុងរាជធានីភ្នំពេញដូច្នេះតម្លៃទឹកគឺត្រូវសម្រួលឲ្យប្រហាក់ប្រហែលគ្នាទី2សូមឲ្យរដ្ឋកតទឹកនៅកេសនីកម្ពុជា
ពីភាសាគ្នាក្នុងការប្រើប្រាស់អគ្គិសនីសម្រាប់បូមទឹកផលិតទឹកដើម្បីធ្វើយ៉ាងណាចំណាយលើអគ្គិសនីក្នុងតម្លៃសមរម្យបើសិនជាអាចគួរប្រើប្រាស់អគ្គិសនីក្នុងពេលយប់ព្រោះពេលថ្ងៃមានចំនួនអ្នកប្រើប្រាស់ច្រើនដូច្នេះអគ្គិសនីរដ្ឋកោតក៏ត្រូវធានាភ្នំពេញក្រសួងរ៉ែនិងធម្មពលនិងក្រសួងឧស្សាហកម្មត្រូវសហការគ្នាដោះស្រាយបញ្ហានេះឲ្យមានប្រសិទ្ធភាព នឹងទី3លោកស្នើឲ្យក្រសួងរ៉ែនិងធម្មពលក្រសួងឧស្សាហកម្មនិងសិប្បកម្មរដ្ឋកោតក្រុងភ្នំពេញនិងអគិសនីកម្ពុជាត្រូវពិភាក្សាគ្នាក្នុងការសម្របសម្រួលកំណត់តម្លៃអគិសនីដើម្បីផ្ដល់ជូនដល់ប្រព័ន្ធរោងចក្រផលិតទឹកស្អាតនានាដែលកំពុងបម្រើសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋ គូជំរាបជូនថារោងចក្រប្រតិកម្មទឹកស្អាតនីរោចំហ៊ានទី2បានចាប់ផ្ដើមសាងសង់ការពីថ្ងៃទី1ខែសីហាឆ្នាំ2014ដោយក្រុមហ៊ុនមកពីប្រទេសបារាំងក្រោមការត្រួតពិនិត្យដោយទីប្រឹក្សាបច្ចេកទេសមកពីប្រទេសបារាំងរោងចក្រប្រតិកម្មទឹកស្អាតនេះមានសមត្ថភាពផលិតទឹកស្អាត 133.8 ដុល្លារនៅក្នុងឆ្នាំ2017នេះព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ព័ត៌មានអន្តរជាតិដំបូងនេះគឺចាប់អារម្មណ៍ពីព្រឹត្តិការណ៍នៅក្នុងប្រទេសកូរ៉េខាងជើងភ្លាមៗបន្ទាប់ពីកូរ៉េខាងជើងធ្វើតេស្តមីស៊ីលធ្លាក់ក្នុងសមុទ្រជប៉ុននៅព្រឹកថ្ងៃទី5មេសាជប៉ុនបានថ្កោលទោសយ៉ាងខ្លាំងនាយករដ្ឋមន្ត្រីជប៉ុនបានហៅការបាញ់មីស៊ីលនេះថាជាការបង្កហេតុដែលមិនអាចអត់អោនបានពេញផែងលំអិតព័ត៌មាន បាទតាមការបញ្ជាក់ពីក្រសួងការពារជាតិកូរ៉េខាងត្បូងនៅថ្ងៃទី5មេសានេះកូរ៉េខាងជើងបានបាញ់មីស៊ីលប្លង់មួយគ្រាប់ចូលក្នុងសមុទ្រជប៉ុនមីស៊ីលបានបាញ់នៅម៉ោង6:40នាទីព្រឹកម៉ោងក្នុងតំបន់ចេញពីតំបន់ស៊ីនពូចូលក្នុងសមុទ្រសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិកូរ៉េខាងត្បូងឲ្យដឹងថាមីស៊ីលបានហោះក្នុងចម្ងាយប្រមាណ60គីឡូម៉ែត្រហើយកូរ៉េខាងត្បូងនិងអាមេរិកកំពុងវិភាគបន្ថែមពីរយៈ
ដែលបានបញ្ជាឲ្យកូរ៉េខាងជើងកំពុងស្ថិតលើផ្លូវអភិវឌ្ឍមីស៊ីលរយៈចម្ងាយឆ្ងាយមានសមត្ថភាពអាចបាញ់ដល់ទឹកដីអាមេរិកជាមួយការបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំទើបតែបានប្រកាសថាអាមេរិកនឹងរៀបចំចាត់វិធានការលើកូរ៉េខាងជើងជាឯកតោភាគីបើចិនមិនព្រមសហការព្រោះថាមិនចង់ឲ្យកូរ៉េខាងជើងបន្តបំពានលើសេចក្តីសម្រេចក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចំណែកនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនហ្សូអាបេបានថ្កោលទោសយ៉ាងខ្លាំងដល់កូរ៉េខាងជើងដែលបាញ់មីស៊ីលធ្លាក់ក្នុងសមុទ្រជប៉ុននៅពេលនេះវាមិនមែនជាលើកទីមួយទេខែមុនកូរ៉េខាង
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតបែបសប្រាំបួនចុចបីភាគរយបានដឹងនៅលើទំព័រហ្វេសប៊ុកថាមុខហេតុនេះរដ្ឋាភិបាលជប៉ុននិងសហការជាមួយអាមេរិកនិងកូរ៉េខាងត្បូងចាត់វិធានការការពារអាយុជីវិតនិងផលប្រយោជន៍ប្រជាជន ទៅបន្តនិយាយអំពីសង្គ្រាមស៊ីវិលនៅឯមជ្ឈមបូព៌ាការវាយប្រហារទៅលើទីតាំងក្រុមឧទាមកាន់កាប់ស្ថិតនៅភាគពីជាប់ប្រទេសសេរីដោយសង្ស័យថាប្រើអាវុធគីមីបានសម្លាប់មនុស្សយ៉ាងហោចណាស់ចិត្តសំណាក់រួមបញ្ចូលទាំងក្មេងៗប្រមាណជា10នាក់ផងហេតុការណ៍វាយប្រហារដែលកើតឡើងនៅថ្ងៃទី4មេសាធ្វើឲ្យមេដឹកនាំពិភពលោកសម្ដែងក្តីរន្ធត់យ៉ាងខ្លាំង ក្រៅពីធ្វើឲ្យប្រជាជនស្លាប់អាវុធគីមីនេះបានបង្កផលប៉ះពាល់ដល់សុខភាពមនុស្សជាច្រើនទៀតគឺពួកគេទាំងនោះមានអាការៈមិនស្រួលដូចជាពិបាកដកដង្ហើមក្អួតសន្លប់បែកពពោះមាត់ជាដើមនេះបើតាមការបញ្ជាក់ពីក្រុមតាមដានសិទ្ធិមនុស្សស៊ីរីក្រុមប្រឆាំងបានបន្ទោសយ៉ាងខ្លាំងទៅលើកងកម្លាំងលោកប្រធានាធិបតីស៊ីរីបាសាអាល់អាសាដដោយនិយាយថាការវាយប្រហារនេះអាចនឹងប៉ះពាល់ដល់ការចរចាសន្តិភាពនៅថ្ងៃខាងមុខយ៉ាងណាមិញ
VAYO FM ព័ត៌មានឈានមុខន
នៅក្នុងប្រទេសរុស្ស៊ីអនុវិញតាមរយៈការស៊ើបអង្កេតគណៈកម្មការស៊ើបអង្កេតរុស្ស៊ីបានអះអាងថាបរិមាណនេះដែលជាប្រជាជនរុស្ស៊ីដើមកំណត់គីជីស្ថានជាអ្នកនៅពីក្រោយហេតុការណ៍បំផ្ទុះក្នុងរថភ្លើងក្រំដីសម្លាប់មនុស្សដប់បួននាក់និងរងរបួសជាច្រើននាក់ក្រុមស៊ើបអង្កេតមិនបានផ្តល់ព័ត៌មានលម្អិតទេគ្រាន់តែអះអាងថាព័ត៌មានគេរកឃើញដូចគ្នាទៅនឹងព័ត៌មានដែលគីជីស្ថានបានប្រកាសពេញផែងលម្អិតបន្ថែម គណៈកម្មការស៊ើបអង្កេតរុស្ស៊ីកាលពីថ្ងៃ4មេសាបានបញ្ជាក់ថាបរិមាណនេះមានឈ្មោះថាអាបាហ្សុនចាលីឡូជាអ្នកនៅពីក្រោយហេតុការណ៍បំផ្ទុះនៅក្នុងរដ្ឋភ្លើងក្រំដីក្នុងទីក្រុងសេនផាតស្បឺកគណៈកម្មការឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍ថាបានកំណត់អត្តសញ្ញាណបរិសុទ្ធឈ្មោះចាលីឡូកើតនៅប្រទេសគីជីស្ថាន ក្រុមស៊ើបអង្កេតបានធ្វើការសង្កេតរកឃើញថាមានកោសិការបស់ចាលីឡូនៅលើកាបូបផ្ទុកសម្ភារៈផ្ទុះ តាមរយៈភស្តុតាងជាកោសិកាដែលពិនិត្យរកឃើញនឹងវីដេអូក្នុងកាមេរ៉ាសុវត្ថិភាពមានហេតុផលអាចជឿជាក់បានថាអ្នកនៅពីក្រោយអំពើភេរវកម្មនៅក្នុងរថភ្លើងជាមនុស្សតែមួយដែលបានទុកកាបូបដាក់គ្រឿងផ្ទុះចោលនៅស្ថានីយ៍រថភ្លើង ផ្លូវរំលឹកថានៅក្នុងហេតុការណ៍បំផ្ទុះរថភ្លើងក្រំដីនៅប្រទេសរុស្ស៊ីបានសម្លាប់មនុស្សដប់បួននាក់និងរបួសជាច្រើននាក់ការបំផ្ទុះកើតឡើងកាលពីថ្ងៃទី3មេសាហើយរុស្ស៊ីចាត់ទុកជាអំពើភេរវកម្មយ៉ាងពិតប្រាកដរុស្ស៊ីបានចាប់ផ្ដើមស៊ើបអង្កេតភ្លាមៗនិងបដិញ្ញាមិនអត់ឱនឱ្យអ្នកធ្វើសកម្មភាពចេតិយខាត ចំណែកនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេកាលពីល្ងាចថ្ងៃ4មេសាបាននិយាយតាមទូរស័ព្ទជាមួយប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបង្ហាញការសោកស្ដាយនិងអះអាងថាជប៉ុននៅជាមួយរុស្ស៊ីជានិច្ចរួមជាមួយប្រទេសដទៃទៀតដើម្បីលុបបំបាត់អំពើភេរវកម្មលោកអាបេសង្កត់ធ្ងន់ថាអំពើភេរវកម្មមិនអាចលើកលែងបានទេទោះក្នុងហេតុផលណាក៏ដោយហើយបានថ្កោលទោសចំពោះការវាយប្រហារនៅរុស្ស៊ីផងដែរលោកអាបេបានចូលរួមរំល
ប្រទេសអ៊ីរ៉ាក់យ៉ាងហោចណាស់មនុស្ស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 ប្រទេសអ៊ីរ៉ា
chừng, bà tế một cục rộng tăng phí chân năm phí bồn đập bún, có vấn tài thamay thamay này còn tốt bởi đạp bàn thơ bà tế bạch ca với bản đánh cổng rộng Islam trên bí phía kháng chừng bà tế, cứ nơi khăn nông tì cổng một xuôi chỉ tì tăng thông bật bọc cổng rộng Islam, đòi còn tốt bởi đạp bàn tà tù chốc chê dàng ọ chà. Hồi bà chạy bón còn gầm làng ý rạc cầm phùng bản đánh cổng này trên bí phía kháng lệch tì cổng một xuôi bản tò tiết. ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មានកំសាន្ត ព្រៃមនុស្សស្ដាប់ព្រៃមិត្តកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបយោហើយនាទីបន្តនៅក្នុងកម្មវិធីព័ត៌មានជានាទីហេតុការណ៍សំខាន់ហេតុការណ៍សំខាន់នេះថ្ងៃនេះរៀបចំជូនដោយសាវិសាលើកឡើងអំពីជំងឺធាក់ទឹកចិត្តជាដើមហេតុមួយបង្កឲ្យកើតមានករណីមនុស្សឃាតឬក៏អត្តឃាតបន្ទាប់មកទៀតគឺជានាទីវិភាកប្រតិការកម្ពុជារៀបចំជូនដោយគុណសម្បូរលើកឡើងអំពីយុវជនលែងសង្វាត់លែងលបែងប្រជាប
ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់
លោកអ្នកស្ដាប់ដោយជំរាបជូនពីខាងដើមនៅថ្ងៃទី5ខែមេសាអង្គការចលនាដើម្បីសុខភាពកម្ពុជាសហការជាមួយនាយកដ្ឋានសុខភាពផ្លូវចិត្តនិងបំពេញគ្រឿងញៀនបានរៀបចំសន្និសីទសាព័ត៌មានស្ដីពីទិវាសុខភាពពិភពលោកប្រាំពីរមេសាឆ្នាំ2017ក្រោមប្រធានបទជំងឺធ្លាក់ទឹកចិត្តនៅឯទីស្ដីការក្រសួងសុខាភិបាលពាក់ព័ន្ធទៅនឹងជំងឺធ្លាក់ទឹកចិត្តនេះជំងឺធ្លាក់ទឹកចិត្តត្រូវបានចាត់ទុកថាជាជំងឺបង្កហានិភ័យខ្ព
ដែលប៉ះពាល់ដល់ដំណើរជីវិតរបស់ប្រជាពលរដ្ឋប្រមាណជា300លាននាក់នៅជុំវិញពិភពលោកហើយនិន្នាការនៃការកើតមាននៅចំនួននេះអាចនឹងមានការកើនឡើងប្រសិនបើមិនមានវិធានការទប់ស្កាត់នេះបើតាមការបញ្ជាក់ពីលោកមុំគង់នាយកប្រតិបត្តិអង្គការចលនាដើម្បីសុខភាពកម្ពុជាដែលបានបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មានស្ដីអំពីទិវាសុខភាពពិភពលោក7មេសាឆ្នាំ2017ក្រោមប្រធានបទជំងឺធ្លាក់ទឹកចិត្ត លោកយឹមសុបុត្រាប្រធានផ្នែកជំងឺផ្លូវចិត្តនឹងការបំពេញគ្រឿងញៀននៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានបានដឹងដែរថាបុគ្គលមានបញ្ហាធ្លាក់ទឹកចិត្តត្រូវបានគេសម្គាល់មានអាការៈដូចជាមានសម្ពាធផ្លូវចិត្តបាត់បង់ការចាប់អារម្មណ៍ឬភាពរីករាយការថយចុះថាមពលចេះតែគិតថាខ្លួនឯងមានកំហុសឬគ្មានតម្លៃអស់សង្ឃឹមគេងមិនលក់ឬញ៉ាំមិនបានជាដើម ជំងឺធ្លាក់ទឹកចិត្តនេះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវិតរស់នៅប្រចាំថ្ងៃរបស់បុគ្គលដែលអាចនាំឲ្យពួកគេឈានដល់ការសម្លាប់ខ្លួនក៏មានលោកបានបន្ថែមថានៅកម្ពុជាករណីធ្វើអត្តឃាតដោយសារជំងឺធ្លាក់ទឹកចិត្តមិនសូវកើតមានច្រើនប៉ុន្មានទេប៉ុន្តែមានច្រើនលើករណីប្រើប្រាស់គ្រឿងស្រវឹងនិងគ្រឿងញៀនដែលបង្កឲ្យមានផលប៉ះពាល់ដល់សន្តិសុខនិងសុវត្ថិភាពសង្គម លោកបានបន្តទៀតថាជំងឺធ្លាក់ទឹកចិត្តនេះភាគច្រើនកើតមានចំពោះស្ត្រីច្រើនជាងបុរសជំងឺនេះនឹងបង្កឲ្យមានផលប៉ះពាល់ដល់សុខភាពខ្លួនឯងអ្នកដទៃក្រុមគ្រួសារនិងសង្គមជាតិអ្នកដែលមានលក្ខណៈចិត្តពលអត្តឃាតហើយធ្វើមនុស្សសុខភាពទៀតបានហើយជាទីណែនល្អនិងមានទឹកចិត្តនិងប្រតិកម្មជាយើងដែលមានលក្ខណៈចិត្តមិនបានធ្វើមនុស្សសុខភាពប៉ះពាល់ដល់គុណភាពជីវិតនិង อายุของครอบครัวปัจจุบันเราควรจะควรจะอัตมาตะที่ที่เอ่อที่เอาพวกมาได้ต้องการไปบ้านทางหรือซ้ำบัตรที่ด่าบัตรป้องกันตัวลงตัวซ้ำหรืออัตมาตะควรจะเรื่องสังคมซึ่งหากเชื่อในประการตื่นสมองหรือเรื่องนี้เอาบ่งพออายุเทระเทียบหรือสวัสดิ์เทียบในครอบครัว สำหรับมูลค่าได้นำอาการเมียนจุงนึกและตึกจัดบรรดาลมกปีปัญหาของว่าการเงียเพียบตานเติงประจำไงการหรืออัง រួមជាមួយនឹងការយល់ច្រឡំទៅនឹងសកម្មភាពស្ងៀមស្ងាត់ស្រងោចស្រងាត់មិនរីករាយថាជាភាពរំទុំសុភាពរាបសារតែតាមពិតអ្នកទាំងនោះគឺអាចកើតមាននៅជំងឺធ្លាក់ទឹកចិត្តនេះនេះបើតាមការអះអាងពីលោកស្រីសុផាណែតតំណាងអង្គការ PTO ที่ปัจจัยต่างๆที่ไหนที่ปัจจัยต่างๆที่ระบายสมัยเครื่องสมัยมวลมาในเครื่องเรืออ้างตัวอย่างเด็กมวลมันตาหายหายอันนี้จะโตกันในสมัยน้องเต๋อปุ้นการจะไปบ้านก็จะมวลหายมวลเลยตัวอ้างนี้จะมีแต่จะต้องการนั่นสมบัติทางการเงินต้องการที่จะลองมีเพียร์หายมวลเพียร์จะต้องการที่จะลองมีเพียร์แต่งานก็ได้จะต้องการที่จะลองมีเพียร์ លោកយោដារ៉ាវុធតំណាងអង្គការសុខភាពពិភពលោកបានបញ្ជាក់ថាយោងតាមការប៉ាន់ប្រមាណសុខភាពជាសកលក្នុងឆ្នាំ2015នៅលើពិភពលោកមានមនុស្សប្រមាណជា300លាននាក់មានជំងឺធ្លាក់ទឹកចិត្ត គេប៉ាន់ប្រមាណថានៅក្នុងឆ្នាំ2015មានមនុស្សប្រមាណជា78.8%គ្នាបានស្លាប់ដោយសារការធ្វើអត្តឃាតដែលស្មើនឹង1កណ្ដាក់សញ្ញា5%នៃចំនួនអ្នកស្លាប់ទាំងអស់នៅទូទាំងពិភពលោកការធ្វើអត្តឃាតជាមូលហេតុចម្បងដែលបានដាល់ឲ្យមានការស្លាប់ទូទាំងពិភពលោកក្នុងចំណោមមនុស្សដែលមានអាយុចន្លោះពី15ទៅ25ឆ្នាំនៅក្នុងឆ្នាំ2015 78%នៃការធ្វើអត្តឃាតគឺបានកើតឡើងនៅបណ្ដាប្រទេសដែលមានចំណូលទាបនិងចំណូលមធ្យម សម្រាប់ការដោះស្រាយវិញគឺត្រូវបានអ្នកជំនាញផ្ដល់អនុសាសន៍ថាត្រូវចេះស្រាយបញ្ហាផ្លូវចិត្តតាមបែបព្រះពុទ្ធសាសនាដូចជាការតាំងសមាធិសម្រួលអារម្មណ៍ការថិតនៅទីតាំងមានបរិយាកាសល្អនិងការដកដង្ហើមឲ្យបានវែងៗជាដើមនេះគឺជាសង្ឃដីការបស់ព្រះដេចគុណសុកបុណ្យធឿនព្រះចៅអធិការវត្តនុនមុនី
ជំងឺធ្លាក់ទឹកចិត្តគឺជាជំងឺផ្លូវចិត្តដែលយើងគ្រប់គ្នាត្រូវយកចិត្តទុកដាក់គូបំណងសំខាន់នៃទិវាសុខភាពពិភពលោកឆ្នាំ2017នេះគឺជាការលើកទឹកចិត្តឲ្យមនុស្សគ្រប់គ្នារួមមានគ្រួសារមាតាបិតាគ្រូបង្រៀនមិត្តរួមការងារមិត្តភក្តិផ្សេងៗនិងធនធានសហគមន៍ត្រូវបើកចិត្តទូលាយស្ដាប់និងផ្ដល់ការប្រឹក្សាដល់អ្នកដែលមានបញ្ហាធ្លាក់ទឹកចិត្តម្យ៉ាងទៀតអ្នកជំងឺខ្លួនឯងក៏ត្រូវតែហ៊ាននិយាយចេញ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ក្រសួងសុខាភិបាលជាមួយគ្នានេះលោកឈិតសុផលក៏បានជំរុញដល់អ្នកជំងឺធ្លាក់ទឹកចិត្តទាំងអស់ត្រូវរស់រានស្វែងរកការព្យាបាលឲ្យបានទាន់ពេលវេលានៅតាមមន្ទីរពេទ្យជំនាញនានា ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 6ដល់ម៉ោង 7យប់ VAYO ខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខនីតិវិភាកព្រឹត្តិការណ៍កម្ពុជានីតិវិភាកព្រឹត្តិការណ៍កម្ពុជានៅថ្ងៃនេះលោកអ្នកនាងបានជ្រាបអំពីយុវជនលែងសង្វាតលបែងប្រជាប្រិយរវល់ជាប់ដៃជុលកៅផឹក ពិធីបុណ្យចូលឆ្នាំខ្មែរជាពិធីបុណ្យប្រពៃណីជាតិដ៏ធំមួយសម្រាប់ប្រជាជាតិខ្មែរពលរដ្ឋខ្មែរអត្ថន័យនៃពិធីបុណ្យជាតិមួយនេះគឺពិតជាមានសារៈសំខាន់និងជាអត្តសញ្ញាណជាតិមួយផងដែរការប្រារព្ធពិធីបុណ្យចូលឆ្នាំរបស់ខ្មែរការគ្រាមុនតែងតែផ្សារភ្ជាប់ទៅនឹងការជួបជុំនិងការលេងល្បែងប្រជាប្រិយនានានៅគ្រប់ទីវត្តអារាមតាមបណ្ដាភូមិឃុំគឺជាទីលានប្រៃទាំងនេះហាក់សាបរលាបបន្តិចម្ដងនិងនៅមានវត្តអារាមតិចតួចប៉ុណ្ណោះបានប្រារព្ធនឹងផ្ចង់ផ្ដើមឲ្យមានការលេងល្បែងប្រជាប្រិយនេះនៅក្នុងវត្តអារាមរបស់ខ្លួនយុវជនលេនិយមល្បែងប្រជាប្រិយអាចមានមូលហេតុនិងដើមចមជាច្រើនក៏ប៉ុន្តែនៅក្នុងនោះគេបែរជាឃើញយុវជនជ្រើសរើសយកការគប់ទឹកប៉ាត់ម្សៅផឹកគ្រឿងស្រវឹងជារបៀបនិយមទៅវិញតើនេះបង្កឡើងដោយមូលហេតុអ្វីតើគួរចូលរួមដោះស្រាយដោយរបៀបណាសូមអញ្ជើញស្
ដែលចង់ទាញព្រាត់ក្រុងមេមន់វីក្អមចៅឈូងឆ្មាចាប់កំដលដណ្ដើមស្លឹកឈើពងរត់កូនក្រមុំនិងចាប់កូនខ្លែងជីដើមត្រូវបានប្រជាប្រដ្ឋខ្មែរចំនួនដើមតែងតែជួបជុំគ្នាលេងនៅក្នុងពិធីបន់ចូលឆ្នាំខ្មែរដែលជាពិធីបន់ប្រពៃណីជាតិសម្រាប់ប្រទេសកម្ពុជាដែលតាមតំបន់ខ្លះល្បែងប្រជាប្រិយខ្មែរទាំងអស់នោះ ត្រូវបានប្រជាប្រដ្ឋយកមកលេងមុនបន់ចូលឆ្នាំមួយខែទៅពីរខែថែមទៀតផងប៉ុន្តែបើយើងក្រឡេកមកមើលបច្ចុប្បន្នវិញការជួបជុំគ្នាលេងល្បែងប្រជាប្រិយខ្មែរហាក់មានការធ្លាក់ចុះធ្លាក់ចុះក៏ព្រោះតែប្រជាប្រដ្ឋខ្មែរហាក់មិនសូវចាប់អារម្មណ៍នាំគ្នាលេងល្បែងនេះឡើយជាពិសេសយុវជនផ្ទុយទៅវិញគេបែរនាំគ្នាទៅលេងល្បែងខុសពីប្រពៃណីជាតិខ្មែរដូចជាជួបជុំគ្នាលេងបៀ លេងកុបទឹកដាក់គ្នានឹងប៉ាត់មិនសូវជាដើមល្បែងទាំងអស់នេះវាអាចបង្កគ្រោះថ្នាក់ដល់អ្នកលេងនិងអ្នកដែលត្រូវគេលេងថែមទៀតរាល់ឆ្នាំយើងសង្កេតឃើញថាឲ្យតែចិត្តដល់ពិធីបន់ចូលឆ្នាំខ្មែរម្ដងម្ដងរាជរដ្ឋាភិបាលកម្ពុជានិងភាគីដែលពាក់ព័ន្ធតែងតែប្រកាសប្រាប់ដល់ពលរដ្ឋខ្លួនថាមេត្តាកុំនាំគ្នាលេងល្បែងទាំងអស់នេះហើយជាងនេះទៅទៀតនោះ ยังก็เคยพองได้ปีกาจูบจุมคณีพักในเครื่องสระวังในตามโต๊ะเตียงห้างหนึ่งตามพระเตีย
ក្នុងពិធីបន់ចូលឆ្នាំខ្មែរដូច្នេះមិនចម្លែកទេដែលយើងឃើញមានគ្រោះថ្នាក់ចរាចរណ៍នៅតាមដងផ្លូវនិងអំពើអសន្តិសុខហិង្សាបានកើតឡើងនៅក្នុងពេលចូលឆ្នាំខ្មែរតែនេះបង្កឡើងដោយសារមូលហេតុអ្វីចំណុចទី1ការចំណាក់ស្រុកច្បាស់ណាស់ពលរដ្ឋខ្មែរដែលមានជីវភាពក្រីក្រអត់ការងារធ្វើជាពិសេសនៅតាមបណ្ដាភូមិដាច់ស្រយាល គេបាននាំគ្នាចំណាក់ស្រុកទៅខេត្តដទៃនិងបណ្ដាប្រទេសមួយចំនួនភាសាសាមញ្ញដែលគេតែងតែប្រើគឺយុវជនចំណាក់ស្រុកស្ងាត់ភូមិខ្លះក៏មិនអាចត្រឡប់មកស្រុកកំណើតខ្លួនវិញម្យ៉ាងទៀតការចំណាក់ស្រុកនេះធ្វើឲ្យយុវជនទាំងនោះស្គាល់អំពីអ្វីដែលមាននៅខាងក្រៅជាពិសេសវប្បធម៌បរទេសនិងលំហប្រព័ន្ធបច្ចេកវិទ្យាទំនើប ក្រៅពីនេះការចំណាក់ស្រុកក៏បានបង្កឲ្យបាត់បង់ភាពស្និទ្ធស្នាលក្នុងនាមជាអ្នកជិតខាងភូមិផងរបងជាមួយគ្នាជាដើមចំណុចទី2ការបង្រៀនឲ្យយុវជនចេះផឹកស្រាត្រូវតែទទួលស្គាល់ថាយុវជនបច្ចុប្បន្ននិយមសេពនៅគ្រឿងស្រវឹងនៅក្នុងពិធីជួបជុំរបស់ខ្លួនរហូតអាចនិយាយបានថាស្រាជានិមិត្តសញ្ញានៃការជួបជុំគ្នាឬទាល់តែមានសូរ៉ាទើបមានមិត្ត ដូច្នេះហើយយុវជនខ្លះត្រូវតែបង្ខំក្នុងរូបភាពកុំឲ្យបាត់បង់ទំនាក់ទំនងសួររៀនស្គ្រេបនៅគ្រឿងស្រវឹងក៏មានយូរយូរទៅយុវជនលែងចំណាយពេលទៅវត្តអារាមលែងចំណាយពេលទៅលេងល្បែងប្រជាប្រិយជ្រើសរើសយកការសេពនៅគ្រឿងស្រវឹងរហូតធ្វើឲ្យការលេងល្បែងប្រជាប្រិយខ្លាយជារឿងមិនពេញនិយមសម្រាប់ពួកគេទី3ខ្វះអ្នកដឹកនាំលេងល្បែងប្រជាប្រិយខ្មែរ ពីដើមឡើយនៅក្នុងភូមិមួយគេមានអ្នកដឹកនាំលេងនិងអ្នកជំរុញឲ្យលេងចាស់ទុំនៅក្នុងភូមិមេឃុំរឺគណៈកម្មការវត្តតែងតែខ្នះខ្នែងផ្ចង់ផ្ដើមរកទីតាំងណាមួយដើម្បីរៀបចំពិធីប៉ុន្តែបច្ចុប្បន្នមិនសូវមានឡើយអ្នកដឹកនាំឬអ្នកផ្ចង់ផ្ដើមកម្មវិធីដែលអាចមកពីបញ្ហាអំពើហិង្សានិងការឆ្លោះប្រកែកគ្នាត្បិតនៅពេលដែលយុវជនចំណាក់ស្រុកហើយត្រឡប់មកវិញមិនសូវទម្លាប់និងចោះសម្រងគ្នា ចំណែកទី4លំហប្រព័ន្ធបច្ចេកវិទ្យាទំនើបនេះជារឹសគល់ដល់ធំដែលនាំឲ្យយុវជនខ្មែរបំភ្លេចចោលប្រពៃណីចិត្តរបស់ខ្លួនដោយបែរនាំគ្នាបង្អួតតែវត្ថុទំនើបៗដែលខ្លួនមានរឹសគល់ទាំងនេះហើយដែលបង្កឲ្យការលេងល្បែងប្រជាប្រិយខ្មែរធ្លាក់ចុះត្បិតម្នាក់ម្នាក់ជាប់ដៃទៅនឹងទូរស័ព្ទជាងការនាំគ្នាលេងល្បែងប្រជាប្រិយខ្មែរ តែយ៉ាងណាក៏ដោយយើងសង្កេតឃើញថានៅក្នុងរយៈពេលចុងក្រោយនេះរដ្ឋាភិបាលកម្ពុជាបានបង្ហាញនូវសកម្មភាពក្នុងន័យស្រោចស្រង់ប្រពៃណីវប្បធម៌ជាតិឡើងវិញសហភាពសហព័ន្ធយុវជនកម្ពុជាដឹកនាំដោយលោកហ៊ុនម៉ាណីកូនប្រុសពៅរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបាននាំយកល្បែងប្រជាប្រិយខ្មែរមកលេងកំសាន្តជូនភ្ញៀវទេសចរជាតិនិងអន្តរជាតិបានស្គាល់លើទឹកដីអង្គរក្នុងកម្មវិធីអង្គរសង្ក្រាន្ត ចំណែកយុវជនខ្មែរដែលបានចូលរួមក្នុងកម្មវិធីនោះបានសម្ដែងអារម្មណ៍របស់ខ្លួនថាបដិញ្ញាចិត្តរក្សាល្បែងប្រជាប្រិយខ្មែរកាលពីឆ្នាំ2016អង្គការយូនីស្កូបានប្រកាសទទួលស្គាល់ល្បែងប្រពៃរបស់មនុស្សជាតិនេះជាសញ្ញាយ៉ាងប្រពៃសម្រាប់ប្រជាជាតិយើងទាំងមូល ជាការពិតណាស់ល្បែងប្រជាប្រិយខ្មែរជាតំណាងឲ្យប្រជាពលរដ្ឋខ្មែរការណាដែលពលរដ្ឋនាំគ្នាលើកកម្ពស់វប្បធម៌ប្រពៃណីរបស់ខ្លួនមានន័យថាកំពុងតែលើកកម្ពស់វប្បធម៌ប្រពៃណីយើងអញ្ចឹងដែរសរុបមកវិញបើទោះបីជាយើងរស់នៅក្នុងសង្គមដែលមានលំហពីបរទេសក្តីក៏យើងមិនអាចទាត់ចោលបានទេពីវប្បធម៌ប្រពៃណីរបស់ខ្មែរ ដូច្នេះពលរដ្ឋខ្មែរត្រូវតែនាំគ្នាលេងល្បែងប្រជាប្រិយខ្មែរដើម្បីលើកកម្ពស់វប្បធម៌ជាតិនិងត្រូវជៀសវាងការលេងល្បែងណាមួយដែលបង្កឲ្យគ្រោះថ្នាក់ដល់អ្នកដទៃចំណែកនៅតាមបណ្ដារាជធានីខេត្តស្រុកភូមិឃុំគួរតែរៀបចំពិធីជួបជុំនិងផ្ដួចផ្ដើមក្នុងការលេងល្បែងប្រជាប្រិយទាំងនេះចំណែករដ្ឋាភិបាលតាមរយៈក្រសួងវប្បធម៌និងវិចិត្រសិល្បៈ ត្រូវតែបន្តការផ្សព្វផ្សាយនិងលើកទឹកចិត្តដល់ប្រជាពលរដ្ឋឲ្យពួកគេចូលរួមថែរក្សាវប្បធម៌ប្រពៃណីជាតិបន្ថែមពីនេះត្រូវតែមានការណែនាំដល់ម្ចាស់ក្រុមហ៊ុនរោងចក្រសហគ្រាសនៅកម្ពុជាទាំងអស់ត្រូវតែលើកទឹកចិត្តដល់នយោជិតរបស់ខ្លួនឲ្យលេងល្បែងប្រជាប្រិយខ្មែរដើម្បីលើកស្ទួយវប្បធម៌ជាតិទាំងមូលឲ្យសមទៅនឹងពាក្យស្លោកមួយដែលបានពោលថាវប្បធម៌រលំជាតិរលាយវប្បធម៌ពុនរាជជាតិកើនកាន លោកអ្នកនាងទើបតែបានស្ដាប់បទវិភាគរៀបចំជូននៅគុណសម្បូរដែលលើកឡើងអំពីយុវជនលែងសង្វាតលែងល្បែងប្រជាប្រិយរវល់ជាប់ដៃជុលកៅផឹក
Chẳng đăng phí bà tí ká bó đa biên tốt hẹt ká, chít, ổn trá chít, bót xâm phía, nế tí cầm sán, sọ có phiếp nâng xâm rõ, rùm nâng nế tí xâm khăn mươi chùm nôn tít, xôm chô tất cản kì khát tâm phó và chú vi dô đài miên à xa giật thán www.vayofm.com rư chô tất cản tâm phó Facebook VAYO FM Radio. ជាទីកាសិកម្មក្រោយពោសាត់មានអត្ថប្រយោជន៍សម្រាប់សុខភាពដោយគ្រាន់តែញ៉ាំទឹកក្រូចពោសាត់មួយផ្លែក្នុងមួយថ្ងៃអាចជួយកាត់បន្ថយជំងឺមហារីកបានដែរក៏ប៉ុន្តែបច្ចុប្បន្នក្រូចពោសាត់ត្រូវបានក្រូចពោសាត់ត្រូវបានដាំដុះនៅតាមបណ្ដាខេត្តជាច្រើនក្នុងប្រទេសកម្ពុជាហើយដើម្បីឆាប់ទទួលបានផលនោះគឺគេត្រូវដាំពូជផ្សំឬបំបៅដោយប្រើរយៈពេលតែជាង2ឆ្នាំប៉ុណ្ណោះអាចទទួលផលបានហើយហើយចំណែកដីដែលត្រ
ពូជក្រូចពោធិ៍សាត់បែបណាដើម្បីយកមកដាំឲ្យទទួលបានទិន្នផលល្អជាបាទបងអឺពូជក្រូចពោធិ៍សាត់យើងពូជខ្មែរហ្នឹងគឺពូជដែលល្បីល្បាញហើយយើងយកពូជក្រូចពោធិ៍សាត់យើងបាត់ដំបងឬក៏នៅអូពោធិ៍សាត់ខាងអូសៅមិញហ្នឹងយើងយកមកដាំហើយអឺពូជទាំងអស់ហ្នឹងបច្ចុប្បន្នហ្នឹងគឺគេច្រើន ធ្វើការតដើមវាដើម្បីយកមកដាំទៅជាមេតាបដកចេញពីក្របព្រោះវាត្រូវការចំណាយរយៈពេលយូរបានបានទទួលទិន្នផលអញ្ចឹងណាបងបាទអញ្ចឹងគឺគេជាច្រើនគេដាំពូជសាំឬក៏ពូជបបៅតែរយៈពេល2ឆ្នាំ2ឆ្នាំកន្លះហើយហ្នឹងគឺទទួលបានផលហើយបច្ចុប្បន្ននេះបាទបងអញ្ចឹងខ្ញុំចង់ឲ្យលោកជម្រាបតកតងទៅនឹងវិធីសាស្ត្រនៃការដាំដំណាំក្រូចពោធិ៍សាត់ថាយើងគួរតែត្រូវធ្វើដូចម៉េចខ្លះក្នុងការដាំក្រូចពោធិ៍សាត់នេះចា៎
ពីដងនៃយើងទៅរយៈពេល2ទៅ3អាទិត្យហើយបន្ទាប់មកយើងត្រូវរៀបចំរណ្ដៅដាំរណ្ដៅដាំហ្នឹងគឺយើងអាចជីកវាយើងហៅថាកលាស់ម៉ែត្រគីមានន័យថាបន្តយើងនឹងជំរឹងហ្នឹងគឺកលាស់ម៉ែត្រដូចគ្នាហើយយើងរៀបចំដាក់ប្រភេទជីសរីរាង្គឬក៏ប្រភេទសារធាតុដែលវាងាយនឹងពុកហុយហ្នឹងទៅក្នុងរណ្ដៅហ្នឹងទៅហើយយើងដាក់វាផ្អាប់ចោលមុនមួយខែ ប៉ុន្តែបើសិនជាដាក់ប្រភេទជីកំប៉ុងឬក៏ជីស្រីរៀងអីជាដើមហ្នឹងយើងដាក់មុនតែ៣ថ្ងៃឬក៏មួយអាទិត្យអីហ្នឹងយើងអាចដាក់តាមបានហ្នឹងប៉ុន្តែបើសារធាតុយើងហៅថាមុខឬក៏សារធាតុត្រីរៀងផ្សេងៗដែលវាងាយរលួយអីហ្នឹងអាហ្នឹងយើងមួយខែអីចាំយើងដាំយ៉ាងហ្នឹងណាហើយចន្លោះពី ជួមួយទៅជួមួយហ្នឹងប្រមួយម៉ែត្រហើយយើងចាប់តាមដាក់ដាំក្នុងការដាក់ដាំហ្នឹងយើងអាចប្រើជីឡូអីអញ្ចឹងទៅជាប្រភេទជីសរីរាង្គហ្នឹងហើយយើងដាក់ដាំហ្នឹងយើងហែកស្បោងបដោះកូនហ្នឹងស្បោងខ្មៅហ្នឹងមកហើយដាក់វាឲ្យស្មើនឹងមាត់ដំដៅហ្នឹងអញ្ចឹងណាបងហើយក្នុងមួយឆ្នាំយើងត្រូវដាក់ជីកប់ទៅក្នុងគល់ហ្នឹងគឺ២ដង ការដាក់នឹងវាបរិមាណវាអាស្រ័យទៅតាមអាយុការដំណាំនឹងអាចកន្លះគីឡូមួយគីឡូឬ២គីឡូ៣គីឡូតាមអាយុកាលរបស់ដំណាំទូចពោតសាច់ជាងហ្នឹងទៅហើយបន្ទាប់មកយើងត្រូវការប្រើជីបំពន់ទៅលើស្លឹកវាអីជាដើមអានឹងតែត្រូវជាមួយនឹងការដាំដុះហើយនឹងការថែទាំណាបាទអញ្ចឹងលោកតាយើងគួរតែស្រោចទឹកវាប្រហែលដងដែរក្នុងមួយថ្ងៃដើម្បីឲ្យវាលូតលាស់ល្អលោកជា បច្ចុប្បន្ននេះបើសិនជានៅក្នុងរដូវប្រាំងយើងអាចធ្វើការដាក់ទឹកវា 3 ទៅ 2 ទៅ 3 ដងក្នុងមួយសប្តាហ៍ណា 2 ទៅ 3 ដងក្នុងមួយសប្តាហ៍ហ្នឹងក្នុងការដាក់ទឹកឲ្យយើង
ហើយគួរតែរៀបមួយពាន់ទឹកឲ្យបានត្រឹមដើម្បីទទួលបានទិន្នផលខ្ពស់ណាបាទអរលោកអាចជម្រាបបានទេថាដំណាំក្រោយពោសសត្វហ្នឹងវាភាគច្រើនផលប៉ះពាល់ទៅលើតើមានអីខ្លះដែរទេចា៎ទីមួយគេហៅថាចង្កូវក្រូចហ្នឹង ហើយទៅជាតកៅមូស្លាប់តកៅស្នែងឯងហ្នឹងក៏តែជាប្រភេទទៅកុចៃហ្នឹងក៏តែជាប្រភេទដែលស្ថិតល្អិតដែលធ្វើឲ្យប៉ះពាល់ដល់ដំណាំក្រូចហើយតកតងនឹងជំងឺក្រូចពោធិ៍សាត់ហ្នឹងមានជំងឺចេញជ័រតាមដើមជំងឺរលួយឬឬក៏ជំងឺឆ្លាក់ជំងឺស្លឹកស្អាតឯជាដើមហ្នឹងតែជាប្រភេទជំងឺប៉ុន្តែជំងឺទាំងអស់ហ្នឹងជំងឺស្លឹកស្អាតគឺស្ដៅជាងគេណាបាទចាចាជាងអាចមានវិធីបង្ការទី 1 យើងត្រូវធ្វើការតាមដំណាំនឹងឲ្យបានល្អឲ្យមានសុខភាពល្អយើងត្រូវប្រើប្រាស់ជីធម្មជាតិយើងត្រូវប្រើជីទាំងជីកបុលទាំងជីបាញ់បំពន់នៃផ្សេងៗហ្នឹងហើយជាពិសេសយើងប្រើប្រាស់ជីណាដែលវាមានពពោះបាក់តេរីឬក៏ពពោះផ្សិតតែអាចជាប្រភេទ គេហៅថាអតិស្គមការល្អហ្នឹងដើម្បីទប់ស្កាត់នឹងការពារពពួកជំងឺទាំងអស់ហ្នឹងហើយក្នុងការព្យាបាលគឺយើងមានតាមប្រភេទគីមីគឺយើងមានស្នាំជាស្លឹកឬស្នាំស្លឹកប្រាក់ហ្នឹងក្នុងការព្យាបាលហើយបើតាមបច្ចេកទេសធម្មជាតិយើងអាចប្រើកបោសយើងអាចប្រើពពួកជីត្រីរៀងមួយចំនួនដែលមានសារធាតុចិញ្ចឹមគ្រប់ តម្រូវការដែលរុក្ខជាតិត្រូវការហ្នឹងឯងបាទលោកអាចជម្រាបបន្ថែមបានទេថាក្នុងប្រទេសកម្ពុជាយើងហ្នឹងបងប្អូនដែលគាត់ដាំដំណាំក្រូចពោធិ៍សាត់ភាគច្រើននៅខេត្តណាខេត្តដែរទេចា៎បច្ចុប្បន្ននេះគឺតើតើនឹងការដាំក្រូចពោធិ៍សាត់ហ្នឹងគឺមានច្រើនខេត្តដែរហើយដោយសារឥឡូវនេះយើងមានប្រភេទដីជាច្រើនដែលអាចដាំដំណាំក្រូចពោធិ៍សាត់ហ្នឹងគឺមានប៉ុន្តែច្រើនជាងគេហ្នឹងមាននៅបាត់ដំបង នៅពោធិ៍សាត់ខាងលង្វែងខាងកវ៉ាន់ខាងអូសោមីជាដើមហ្នឹងហ្នឹងគឺប្រទេសកូរ៉ាយើងគាត់ដាំច្រើនហើយនៅខាងកំពង់ចាមខាងត្បូងឃ្មុំអីប្រទេសមានជ័យសៀមរាបអីជាដើមហ្នឹងឥឡូវគឺមានដាំហើយអញ្ចឹងមានន័យថាដំណាំនេះអត់មានរើសដីក្នុងការដាំវាទេចា៎ តើតើជាមួយនឹងប្រភេទដីគឺកូនពោធិ៍សាត់ហ្នឹងគឺត្រូវការដីដែលមានផ្ទៃហាស់ ចន្លោះពី6កន្លះទៅ7.2ណាបងចាបាទបងចាប្រសិនបើជាមានបងប្អូនដែលគាត់ចង់ដឹងពីរបៀបនៃការដាំដុះដំណាំកសិកម្មផ្សេងៗឬក៏ចង់ជឿនៅជីស្រីរៀងដែលលោកផលិតហ្នឹងតើគាត់អាចតាក់ទងទៅលោកតាមរយៈអ្វីដែរទៅចាបាទពីពលរដ្ឋឬក៏កសិករយើងឬមួយក៏អ្នកដែលធ្វើចំការធំៗនៃជីដើមហ្នឹងគាត់អាចតាក់ទងមក ខ្ញុំផ្ទាល់តាមរយៈលេខទូរស័ព្ទ0208 9038 08 404 ឬក៏0908 700 100បាទចាចាអរគុណច្រើនដល់លោកសុបនាដែលបានចំណាយពេលវេលាក្នុងការផ្តល់បទសម្ភាសន៍ដល់វិទ្យុវិយោនៅក្នុងនាទីកសិកម្មនៅថ្ងៃនេះអរគុណជម្រាបលាលោកចាបាទអរគុណជម្រាបលាបាទ ប្រិមត្តតែបានស្ដាប់នាទីកសិកម្មរៀបចំជូនដោយថាចន្ទធីលើកឡើងអំពីវិធីសាស្ត្រនៃការដាំដំណាំក្រូចពោធិ៍សាត់ លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ប្រិយមិត្តស្ដាប់ជាទីគោរពកម្មវិធីផ្សាយព័ត៌មានវិទ្យុរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់នេះខ្ញុំសូមអគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នេះខ្ញុំសូមការខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មាន 1 ម៉ោងនេះនៅពេលនេះវត្តមាននេះខ្ញុំអ៊ុនសុកឡារួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអគុណនិងសូមជម្រាបលា